ពីបោះហើយឆាតឆាតអ្នកមានអំណាចមិនខ្លាចសំណាញ់ច្បាប់ជួលគ្រឿងចាក់មកឈូសឆាយដីប្រៃសហគមន៍តែត្រូវបានសមត្ថកិច្ចហាមឃាត់តួនចាប់យកគ្រឿងចាក់ទុកបានមួយចំអិនកំពឹសប្រភពច្បាស់ការបានប្រាប់ព័ត៌មានថាប្រមាណថ្ងៃនេះរហូតដល់ថ្ងៃទី21នេះខែមិថុនាឆ្នាំ2024ស្ថិតនៅភូមិត្រពាំងកុយឃុំលបាយស្រុកឈូកខេត្តកំពតមានជនមិនស្គាល់អត្តសញ្ញាណបានដឹកនាំគ្រឿងចាក់ មកឈូឆាយដីព្រៃសហគមន៍ភ្នំថ្នោតអស់ជិត1ហិកតាតែត្រូវបានសមត្ថកិច្ចដឹងទាន់ជាន់កែងចាប់យកគ្រឿងចាក់មកដាក់នៅប៉ោះបានតែ1ភ្លេតព្រោះមានអំណាចពីថ្នាក់ខេត្តប្រភពប្រជាពលរដ្ឋលើកឡើង រីឯលោកមេភូមិត្រពាំងកុយបានប្រាប់អង្គភាពព័ត៌មានថាបាយតេកតងតងខាងរដ្ឋបាលសិលឈើរួចជំនាញខាងគេហ្នឹងចំណែកលោកមេប៉ោះលបើកក៏បានប្រាប់ព័ត៌មានយើងថាបាយយើងឈូសអស់អានហើយជាងមកហាត់មកអត់ទេក្រុមហ៊ុនហ្នឹងតាមមើលអ្នកមានពេញហើយលោកឈូសហ្នឹងចូលដល់ហ្នឹងដែលថាគុំខ្ញុំណោ គូពីថ្ងៃទី4ឬថ្ងៃម៉ោង2ឬ5ដីហ្នឹងទិញតទេដីឈូកយកទៅតាមសិទ្ធិទៅទិញតមកចំពោះការឆ្លើយតបរបស់មន្ត្រីរដ្ឋបាលព្រៃឈើដូចនេះថាដីហ្នឹងវាជាប្រភេទដីរដ្ឋទេមិនមានឯកសារអីគ្រប់គ្រាន់ជាផ្លូវការទេបាទការដោះលែងអាហ្នឹងគាត់មិនមែនតើបាទ ការអន្តរាគមន៍នេះឯកឧត្តមអបាខេតយើងនឹងហើយគាត់ថាអ្នកស៊ីឈ្នួលជាជនរងគ្រោះដែរឲ្យដោះលែងបុគ្គលវត្ថុតាងឲ្យគេវិញទៅអាហ្នឹងវាចឹងករណីខាងលើនេះដែរប្រិយមិត្តនៅមានការងឿងឆ្ងល់ណាស់ចំពោះមន្ត្រីរដ្ឋបាលព្រៃឈើបានឆ្លើយខ្លីបែបនេះហាក់បីដូចជាមានភាពមួយមិនប្រក្រតីតែទោះយ៉ាងណា ព័ត៌មានយើងខ្ញុំរងចាំមើលថាតើមន្ត្រីដែលមានសមត្ថកិច្ចមានលទ្ធភាពចាប់ជនប្រើអំណាចលុយឬអាងខ្នងធំនៅពីក្រោយដែលហ៊ានបំពានមកឈូសឆាយដីព្រៃសហគមន៍ភ្នំថ្នោតទាំងកងើលហ៊ានជួលគ្រឿងចាក់ជាច្រើនគ្រឿងហើយហាមមិនឲ្យនរណាបញ្ចេញឈ្មោះទៀតតែទោះយ៉ាងណាប្រជាពលរដ្ឋសង្ឃឹមយ៉ាងមុតមមចំពោះមន្ត្រីដែលមានសមត្ថកិច្ចតាមចាប់ជនល្មើសនេះ ឲ្យខានតែបានក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធ្នើស្តុកទំនិញឡានលើកទំនិញគំនរជួរកន្ត្រកជួររទេះអូទំនិញធ្នើម៉ាតរទេះអូទំនិញក្នុងម៉ាតត្រង់សំណាញ់ជាជីងថ្លឹងរថយន្តជាជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជាជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជាជីងរថយន្តព្រ